ជំរាបសួរអតិថិជនរបស់ហាងអឹងអៀងយើងខ្ញុំជាទីគោរពនិងជាទីរាប់អានចាថ្ងៃនេះគឺនាងខ្ញុំមកដំឡើងម៉ាស៊ីនកាត់ស្មៅដែលបំពាក់ដោយកបាំងច្រូតស្រូវចានេះហើយម៉ាស៊ីននេះក៏ភ្ញៀវគាត់បានស្រឡាញ់ហើយហើយគាត់បានជាវផងដែរឥឡូវតឡើងធ្វើវីដេអូជូនភ្ញៀវហើយនឹងថតជូនបងប្អូនមើលទស្សនាដូចគ្នានេះគឺ Marino លេខ431អានេះលេខធំណាបងប្អូនយកទៅកាត់ស្មៅអឺមកពេញចិត្តតែម្ដងព្រោះអានេះលេខធំហើយឥឡូវគាត់បំពាក់ជាមួយនឹងកបាំងច្រូតស្រូវទាំងអស់នេះតែម្ដងនេះឥឡូវនេះគឺអ្នកខ្ញុំតម្លើងមកចាហើយទីទៀតគឺជួបនឹងការបច្ឆេះម៉ាស៊ីនទាំងអស់គ្នាម៉ាស៊ីននេះគឺល្អប្រើបងប្អូនចាតម្លៃសមរម្យមិនថ្លៃពេកទេចា100តិចតួចបងប្អូនចានេះល្អប្រើម៉ាកនេះណាបងប្អូនល្អប្រើសម្រាប់បងប្អូនមានចកាអីគឺល្អមែនតែនចានេះគឺល្អមែនតែនណាឥឡូវជួបមួយនឹងការបច្ឆេះទាំងអស់គ្នាខឿនបច្ឆេះមួយហ្នឹងហើយឥឡូវនេះឲ្យគាត់បច្ឆេះមើលស្ដាប់សំឡេងម៉ាស៊ីនទាំងអស់គ្នាណានេះទី1សាប់សាំងចាទី2បិទអែមួយបើកកុងតាក់ផងពេលដែលពេលខ្ញុំឆឹងហើយអែថាតម្លាក់គាត់ទៅវិញចាមួយទៀតល្អមែនតើហ្នឹងហើយ model នេះគឺឆេះស្រួលមែនតើហើយតម្លៃក៏សមរម្យដែរទទួលយកបានលេខម៉ាស៊ីនធំណាអញ្ចឹងបើបងប្អូនស្រឡាញ់ model នេះគឺបងប្អូនអាចតាក់ទងមកកាន់ page យើងខ្ញុំបានឬក៏តាមលេខទូរស័ព្ទទាំង3ប្រព័ន្ធនាងខ្ញុំក៏បានដែរឬក៏តាម Telegram ណាបងប្អូនចង់លឿនបងប្អូនទេណាជួនកាល comment នៅក្នុង page ខាងខ្ញុំរវល់ជាប់ភ្ញៀវនៅមកដល់កន្លែងអញ្ចឹងអត់បានឆ្លើយតបតាន់ទេអញ្ចឹងបងប្អូនកុំខឹងអីបើបងប្អូនចង់លឿនបងប្អូន call ណាអរគុណច្រើនជម្រាបលា។